ជំរាបសួរអ្នកគ្រូអ្នកទាំងអស់គ្នានឹងខ្ញុំឈ្មោះម៉ានីតានិងសមាជិកក្រុមម្នាក់ទៀតសុណាហ្សាថ្ងៃនេះពួកយើងនឹងមកនិយាយអំពីប្រធានបទមួយគឺភពផែនដីដោយមិនដែលហៅថាភពផែនដីភពផែនដីគឺជាអង្គមូលមានពណ៌ខៀវគ្របដណ្ដប់ទៅដោយពពកពណ៌សនិងហុំពណ៌ដែលលំហពណ៌ខ្មៅដែលមើលទៅគួរឲ្យស្រស់ស្អាតវាគឺជាភពតែមួយគត់ក្នុងប្រព័ន្ធព្រះអាទិត្យដែលមានទឹកនិងបរិយាកាសសម្បូរដោយអុកស៊ីហ្សែនមានសារៈសំខាន់សម្រាប់ទ្រទ្រង់ជីវិតនានាភពផែនដីបានកើតឡើងកាលពីប្រហែល 4600 លានឆ្នាំមុននេះភពផែនដីវាត្រូវបានបង្កើតឡើងដោយរចនាសម្ព័ន្ធផ្ទៃក្នុងដែលមានដូចជា snow សម្បកទឹកទីតុនិកវិរិយអគ្គិសនីសមុទ្រមហាសមុទ្រនិងបរិយាកាសវាគឺជាភពទី3នៅក្នុងប្រព័ន្ធព្រះអាទិត្យហើយទោះបីជាវាមានទំហំនិងម៉ាស់ទី5ក៏ដោយក៏វាជាដងតង់ស៊ីតេនិងធំជាងគេបំផុតនៃភពដែលគេហៅថាភពផែនដីដែរវាមានរាងដូចស្វាយមួយដែលមានអង្កត់ផ្ចិត 12756 គីឡូម៉ែត្រនៅអេក្វាទ័រវាធ្វើដំណើរក្នុងល្បឿន 105,000 គីឡូម៉ែត្រក្នុង1ម៉ោងដើម្បីគូសរង្វង់ព្រះអាទិត្យខណៈពេលបង្វិលតាមអ័ក្សរបស់វាអុកស៊ីហ្សែននិងថាមពលពីព្រះអាទិត្យរួមបញ្ចូលគ្នាបង្កើតលក្ខខណ្ឌល្អៗនៅលើភពផែនដីតែមួយគត់ដែលមានសមត្ថភាពទ្រទ្រង់ជីវិតផ្ទៃរបស់វាភាគច្រើនរាវហើយធ្វើឲ្យវាមើលទៅពណ៌ខៀវពីលំហចម្ងាយពីព្រះអាទិត្យបង្កើតបានជាចំនួនកម្ដៅប្រកបដោយនិរន្តរភាពនៅលើភពផែនដីរឿងដំណើរគ្នារហូតដល់សតវត្សទី16គេជឿថាភពផែនដីយើងជាមជ្ឈមណ្ឌលនៃសកលលោកឥឡូវនេះយើងនឹងមកនិយាយអំពីរចនាសម្ព័ន្ធផ្ទៃក្នុងផែនដីត្រូវបង្កើតឡើងដោយស្រទាប់ផ្សេងៗគ្នាដែលមានលក្ខណៈខុសៗគ្នាសម្បកឈើមានភាពខុសគ្នាគួរឲ្យកត់សម្គាល់វាមានរាងស្ដើងជាងគេនៅក្រោមមហាសមុទ្រនិងក្រាស់ជាងគេលើទ្វីប Snow ខាងក្នុងនិងសម្បកគឺរឹង Snow ខាងក្រៅគឺជាអង្គធាតុរាវឬពាក់កណ្ដាលរាវស្រទាប់ខ្លះត្រូវបានបំបែកដោយតំបន់ដាច់ពីគ្នាឬតំបន់ផ្លាស់ប្ដូរដូចជាការផ្ដាច់មូវូរិកដែលត្រូវបានរកឃើញនៅចន្លោះសម្បកនិងចុងខាងលើស្ទើរតែទាំងអស់ដែលនៅសល់ត្រូវគ្នានឹង Snow ផ្នែកដែលអាចរស់នៅបានគឺមានតែផ្នែកតូចមួយនៃទ្វីបទាំងមូល Snow ប្រហែលជាត្រូវបង្កើតឡើងភាគច្រើននៃជាតិដែកនិងនីកែលទោះបីជាធាតុស្រាផ្សេងទៀតក៏អាចមានផងដែរសីតុណ្ហភាពនៅកណ្ដាល Snow អាចក្តៅជាងទ្វីបព្រះអាទិត្យក្រោយសូមអរគុណដល់អ្នកគ្រូនិងអ្នកទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូមួយនេះសាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា